ជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទីហើយបងប្អូនបងប្អូនមកជាមួយបោកចិញ្ច្រាំសាច់ជ្រូកនៅកន្លែងស្រស់ដូចរាល់ដងហ្នឹងបងប្អូនបងប្អូនតោះឥឡូវសូមជួយបងប្អូនបងប្អូនពិសាជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបងប្អូនអញប្រាក់មកបងប្អូនយ៉ាងមកស្ពេកញ៉ាំបងប្អូនរស់ស្ពេកក្របបានបានស្ពេកញ៉ាំត្រប់ណែត្រប់
អរគុណបងប្អូន